គោរពនឹងជម្រាបសួរលោកសីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទ្រទស្សន៍ជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីគណៈនេះផងដែរនេះខ្ញុំសូមជម្រាបជូននៅសរុបព្រឹត្តិការណ៍ព័ត៌មានជាតិរបស់ថ្នាក់ដឹកនាំកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះទស្សនិកជនជាទីគោរពជាដំបូងនេះដែរនេះខ្ញុំសូមជម្រាបជូននៅព្រះរាជសកម្មភាពព្រះករណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលទ្រង់យាងបំពេញព្រះរាជកិច្ចដ៏ខ្ពង់ខ្ពស់នៅក្នុងសប្តាហ៍នេះនៅក្នុងសប្តាហ៍នេះឯកអគ្គរដ្ឋទូតអ៊ីតាលីចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងព្រះមហាក្សត្រព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះជាទានឯកឧត្តមប៉ាវឡូឌីអូនីស៊ីចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំងទិវាវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2022នៅក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃប្រទេសអ៊ីតាលីតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់អ៊ីតាលីប្រចាំព្រះរាជាណាចក្រកម្ពុជាដែលមាននិវេសនដ្ឋាននៅក្នុងទីក្រុងបាងកកនៅក្នុងឱកាសនោះព្រះករណាជាអម្ចាស់ជីវលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះជាទាននៅការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅចំពោះវត្តមានឯកឧត្តមឯកអគ្គរដ្ឋទូតទើបតែងតាំងថ្មីរបស់អ៊ីតាលីនិងលោកជំទាវព្រមទាំងបានប្រោះព្រះជាទាននៅវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមឯកអគ្គរដ្ឋទូតទទួលបានផ្ទាល់ប្រាក់និងលោកជំទាវទទួលបានថាសប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកោសលរបស់ខ្មែរបានឆ្លាក់ដោយដៃរំលេចនៅក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរផងដែរនាសប្តាហ៍នេះព្រះករណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យព្រះបរមរាជានុញ្ញាតថ្វាយសម្ដេចព្រះអភិសិរិយសុគន្ធាមហាសង្ឃរាជាធិបតីកតិឧទេបណ្ឌិតបុគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាយាងនាំគណៈប្រតិភូចិននិងសិស្សគុណខ្មែរចំនួន13អង្គនេះយាងនិមន្តនិងអញ្ជើញចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិននៅក្នុងព្រះបរមរាជវាំងនៅក្នុងឱកាសនោះគណៈប្រតិភូចិននិងសិស្សគុណសម្ដេចព្រះអភិសិរិយសុគន្ធាមហាសង្ឃរាជាធិបតីកតិឧទេបណ្ឌិតបុគ្រីបាននាំយកនៅដង្វាយជាថវិកាចំនួន20,000ដុល្លារអាមេរិកគុណនិងអង្គរចំនួន50តោនថ្វាយព្រះករណាជាអម្ចាស់ជីវលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះអង្គប្រើប្រាស់នៅក្នុងការជួយសម្រាលបញ្ហាជីវភាពរបស់ប្រជារាស្ត្រក្រីក្រកម្ពុជាតាមសពព្រះហឫទ័យដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏វិសេសវិសាលនេះគណៈប្រតិភូចិនបានថ្វាយវត្ថុអនុស្សាវរីយ៍ជាសិភៅព្រះរាជសកម្មភាពព្រះករណាព្រះមហាក្សត្រនិងគណៈប្រតិភូបានចូលក្រាបថ្វាយបង្គំគាល់កាលពីឆ្នាំ2017កន្លងទៅនោះត្រាធ្វើពីថ្មដ៏ល្អវិចិត្រដែលមានព្រះបរមនាថរបស់ព្រះករណាព្រះមហាក្សត្រនរោត្តមសីហមុនីព្រះពុទ្ធរូបព្រះម៉ែគង់ស៊ីអ៊ីមនៅក្រុងសិនជិន
ដបទឹកសម្រាប់ដាក់ទឹកក្តៅចំនួន4ដបនិងវត្ថុអនុស្សាវរីយ៍មួយប្រភេទទៀតដែលមាននិមិត្តសញ្ញានៃកិច្ចប្រជុំតុមូលព្រះពុទ្ធសាសនាសមុទ្រចិនខាងត្បូងថ្វាយព្រះករណាជាអស់ម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកព្រះតេជគុណយិនស៊ុនព្រះអគ្គលេខាធិការប្រជុំតុមូលព្រះពុទ្ធសាសនាព្រះអនុប្រធានសមាគមព្រះពុទ្ធសាសនាចិនព្រះប្រធានសមាគមព្រះពុទ្ធសាសនាខេត្តហៃណាននិងក្រុងសិនចិននិងជាព្រះចៅអធិការខេត្តហុងហ្វាទទួលបានលពៅធ្វើអំពីប្រាក់សុទ្ធដែលជាងចម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរបានឆ្លាក់ដោយដៃរំលេចដោយក្បាច់ផ្កាភ្ញីតាមរយៈប្រពៃណីព្រះពុទ្ធសាសនាដ៏រុងរឿងរបស់ខ្មែរជាមួយគ្នានេះព្រះករណាជាអម្ចាស់ជាវលិត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រពរជាទៀនព្រះចៅអធិការវត្តសាណូមុននៃប្រទេសម៉ុងហ្គូលីទទួលបានប្រអប់បារីធ្វើអំពីប្រាក់សុទ្ធដែលមានលម្អនៅក្បូរក្បាច់រចនាខ្មែរយ៉ាងល្អវិចិត្រប្រកបដោយភាពរស់រវើកដែលបង្ហាញអំពីភាពរុងរឿងនៃខឿនវប្បធម៌សិល្បៈប្រពៃណីនិងទំនៀមទម្លាប់ប្រជាជាតិខ្មែរព្រះករណាជាអម្ចាស់ជីវលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យថ្វាយព្រះរាជទ្រព្យចំពោះសម្តេចព្រះអភិសិរីសុគន្ធាមហាសង្គ្រីជាធិបតីកតិឧទេបណ្ឌិតមានលៀងមួយកញ្ចប់និងបវេណាចតុបច្ច័យចំនួន80ម៉ឺនរៀលនៅក្នុងឱកាសដ៏វិសេសវិសាលនេះសម្តេចព្រះអភិសិរីសុគន្ធាមហាសង្គ្រីជាធិបតីកតិឧទេបណ្ឌិតបូគ្រីបានថ្វាយបង្គំថ្លែងនៅសេចក្តីអំណរគុណព្រះតេជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករណាជាអម្ចាស់ជីវិតត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យព្រះបរមរាជានុញ្ញាតថ្វាយសម្តេចព្រះមហាសង្ឃរាជយាងនាំគណៈប្រតិភូសិស្សគុណបានយាងនិងអញ្ជើញថ្វាយបង្គំគាល់ថ្វាយនៅសេចក្តីគោរពរំលឹកដ៏ខ្ពង់ខ្ពស់បំផុតនិងថ្វាយដង្វាយប្រកបដោយសទ្ធាជ្រះថ្លានៅក្នុងឱកាសដ៏ថ្លៃថ្លានេះសម្តេចព្រះអភិសិរីសុគន្ធាមហាសង្ឃរាជាធិបតីកតិឧទេបណ្ឌិតនិងគណៈប្រតិភូចិនសិស្សគុណសូមថ្វាយព្រះរាជសព្ទសាធុការពរជ័យបវរសុស្ដីសិរីមង្គលថ្វាយព្រះករណាជាអម្ចាស់ជីវលើត្បូងសូមព្រះអង្គប្រកបនៅព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួននិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ដល់ប្រជារាស្ត្រនិងបងប្អូនកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅទស្សនិកជនជាទីគោរពនាងខ្ញុំសូមជម្រាបជូននៅសកម្មភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះនៅក្នុងសប្តាហ៍នេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញទៅដល់អាកាសយានដ្ឋានអន្តរជាតិប្រ៊ុយសែលប្រកបដោយសុវត្ថិភាពដើម្បីចូលរួមកិច្ចប្រជុំកម្ពុជារំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបនិងអញ្ជើញទស្សនកិច្ចការងារទៅកាន់ទីក្រុងប៉ារីសសាធារណរដ្ឋបារាំងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញធ្វើដំណើរទៅដល់ទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកប្រកបដោយសុវត្ថិភាពដើម្បីចូលរួមកិច្ចប្រជុំកម្ពុជារំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបនិងអញ្ជើញទស្សនកិច្ចទៅកាន់ទីក្រុងប៉ារីសសាធារណរដ្ឋបារាំងចាប់ពីថ្ងៃទី12ដល់ថ្ងៃទី15ខែធ្នូឆ្នាំ2022យន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាជើងហោះហើរលេខ001បានចុះចតនៅអាកាសយានដ្ឋានអន្តរជាតិប្រ៊ុយសែលកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2022ម៉ោងនៅទីក្រុងប្រ៊ុយសែល
ត្រូវនឹងម៉ោង16រសៀលម៉ោងនៅព្រះរាជាណាចក្រកម្ពុជាក្រោមវត្តមាននៃការអញ្ជើញធ្វើគារវកិច្ចស្វាគមន៍យ៉ាងកក់ក្តៅរាក់ទាក់បំផុតពីសំណាក់ថ្នាក់ដឹកនាំពិធីការក្រសួងការបរទេសបែសិកមន្ត្រីពិធីការការបរទេសសហភាពអឺរ៉ុបនិងអិស្រាជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសបែសិកសាធារណរដ្ឋបារាំងជាច្រើនរូបទៀតផងដែរនៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញជួបសំណេះសំណាលជាមួយនឹងសហគមន៍ខ្មែរនៅសហភាពអឺរ៉ុបនៅក្នុងឱកាសនៃការអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបនៅក្នុងទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានឆ្នាំ2022បានអញ្ជើញជួបសំណេះសំណាលដោយផ្ទាល់ជាមួយនឹងសហគមន៍ខ្មែរនិងនិស្សិតខ្មែរដែលរស់នៅសហភាពអឺរ៉ុបចំនួនជាង 2,000 នាក់នៅក្នុងជំនួបដ៏ធំដែលធ្វើឡើងនៅម៉ោងប្រមាណជាង10យប់ម៉ោងនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមនងសកលឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសហភាពអឺរ៉ុបបានមានប្រសាសន៍សម្ដែងនៃការស្វាគមន៍យ៉ាងជិតស្និទ្ធរាក់ទាក់បំផុតជូនចំពោះវត្តមានដ៏ថ្លៃថ្លាបំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរមកពីតាមបណ្ដាប្រទេសនៅក្នុងតំបន់អឺរ៉ុបបានថតរូបអនុស្សាវរីយ៍នៅក្នុងភាពស្និទ្ធស្នាលរាក់ទាក់បំផុតនៅក្នុងសប្តាហ៍នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទៅដល់អាកាសយានដ្ឋានអន្តរជាតិParis Charles de Gaulle ទីក្រុងប៉ារីសសាធារណរដ្ឋបារាំងបន្ទាប់ពីបញ្ចប់ពិធីសំណេះសំណាលជាមួយនឹងសហគមន៍ខ្មែរនៅសហភាពអឺរ៉ុបនៅក្នុងទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិករួចមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិប្រ៊ុយសែលទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកនៅក្នុងដំណើរបំពេញទស្សនកិច្ចការងារទៅកាន់ទីក្រុងប៉ារីសសាធារណរដ្ឋបារាំងយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាជើងហោះហើរលេខ001បានធ្វើការចុះចតនៅអាកាសយានដ្ឋានទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនៅវេលាម៉ោង 21:55 នាទីម៉ោងនៅទីក្រុងប៉ារីសប្រកបដោយសុវត្ថិភាពក្រោមវត្តមាននៃការទទួលស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់បំផុតពីសំណាក់ពិធីការក្រសួងការបរទេសបារាំងនិងអិស្រាជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋបារាំងជាច្រើនរូបទៀតនាសប្តាហ៍នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ជើញចូលរួមនៅក្នុងពិធីបើកសន្និសីទស្ដីអំពីការគាំទ្រភាពធន់នៃប្រជាជនអ៊ុយក្រែននៅមជ្ឈមណ្ឌលសន្និសីទនៃក្រសួងការបរទេសបារាំងនៅក្នុងទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនៅព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2022សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបណ្ដាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសនៅក្នុងសហភាពអឺរ៉ុបបានអញ្ជើញចូលរួមនៅក្នុងពិធីបើកសន្និសីទស្ដីអំពីការគាំទ្រភាពធន់នៃប្រជាជនអ៊ុយក្រែនដែលរៀបចំឡើងដោយប្រធាននាយដ្ឋបតីបារាំងដោយសន្និសីទដ៏មានសារៈសំខាន់នេះបានផ្ដោតសំខាន់ទៅលើការជួយអ៊ុយក្រែនស៊ូទ្រាំអត់ធន់និងស្ថាបនាប្រទេសឡើងវិញក្រោយសង្គ្រាមបញ្ចប់ជាមួយនឹងរុស្ស៊ីតាមរយៈការកំណត់នូវសេចក្តីត្រូវការចាំបាច់របស់ប្រជាជនអ៊ុយក្រែនហើយរកមធ្យោបាយដើម្បីបំពេញតម្រូវការទាំងនោះព្រមទាំងជួយបង្កើតការងើបឡើងវិញពីសង្គ្រាមគូសបញ្ជាក់ផងដែរថា
សន្និសីទនេះមានការចូលរួមពីប្រតិភូមកពី47ប្រទេសព្រមទាំងអង្គការអន្តរជាតិប្រមាណ20រួមទាំងបណ្ដាក្រុមហ៊ុនក៏ដូចជាមូលនិធិវិនិយោគនិងតួអង្គឧស្សាហកម្មរបស់បារាំងប្រមាណ500ដើម្បីកំណត់អតិភិបបន្ទាន់បំផុតនិងរួមសហការគ្នានៅក្នុងកិច្ចខិតខំប្រឹងប្រែងឆ្លើយតបរបស់ពួកគេនៅក្នុងសន្និសីទដ៏មានសារៈសំខាន់នោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងសន្ទរកថាគន្លឹះទៅកាន់សន្និសីទស្តីអំពីការគាំទ្រភាពធន់នៃប្រជាជនអ៊ុយក្រែនយ៉ាងដូចនេះថាឯកឧត្តមលោកជាលោកស្រីតាមរយៈបទពិសោធន៍របស់ខ្ញុំកម្ពុជាយល់ច្បាស់ថាយើងមិនអាចធ្វើសង្គ្រាមដើម្បីចប់សង្គ្រាមបានទេក្នុងស្ថានភាពនេះខ្ញុំសូមគាំទ្រយ៉ាងមុតមាំចំពោះចំពោះរបស់រដ្ឋាភិបាលប្រាំពីយើងសូមបង្ហាញការតស៊ូបន្តធ្វើចំពោះកិច្ចខិតខំប្រឹងប្រែងយ៉ាងសកម្មរបស់ឯកឧត្តមនាយករដ្ឋមន្ត្រីអេមនុឯមកប្រតែតែប្រកបពីការចរចាស្វែងរកសន្តិភាពនិងសន្តិសុខតាមរយៈការធ្វើកម្មវិធីសន្តិភាពសកលយោគជាចិត្តដាក់ដោះស្រាយកង្វល់នៃសន្តិសុខរបស់គ្រប់ទិសទីទាំងអស់ក្នុងប្រទេសអ៊ុយក្រែនកម្មវិធីប្រចាំការជួយពីការប្រព្រឹត្តនិងការកាត់យកទឹកដីរបស់រដ្ឋខាងសន្តិភាពកម្ពុជានៅតែចាត់ទុកការសន្តិភាពការនយោបាយគឺជាច្រកគ្នាតែមួយគត់ដើម្បីបញ្ចប់មកវិជ្ជាការគិតខុសប្រសិនមកចាត់ទុកថាសង្គ្រាមអាចបញ្ចប់សង្គ្រាមបានខ្ញុំសូមប្រកាសគុណថាការជំរុញជីវទីសេរីត្រូវការរបស់ប្រជាជនតែគួរតែស្វែងរកដល់ការសន្តិភាពខាងនយោបាយទោះជាការជំរុញគឺមានលក្ខណៈធូរទេធំឬទូទៅទូដើម្បីបើកនៅសម្រាប់ការជំរុញប្រជាជនការបើកច្រកសម្រាប់ការផ្លាស់ជីវិតនិងការដោះស្រាយវិបត្តិក្នុងសង្គមឬដើម្បីអនុញ្ញាតឲ្យប្រជាជនអាចប្រព្រឹត្តទីធម៌ទៅវិញនៅក្នុងការគ្រប់គ្រងតែដល់ប្រតិភូទីអរគុណការជួបរបស់កម្ពុជាក្នុងសន្តិភាពដើម្បីគូបញ្ជាក់ពីគោលការណ៍ចម្បងនៃទំនាក់ទំនងអន្តរជាតិដែលឲ្យលើច្បាប់នៅការគោរពអធិបតេយ្យព្រមទាំងការគោរពបូរណភាពទឹកដីនៃរដ្ឋឯករាជ្យជាមួយគ្នានេះកម្ពុជាសូមសម្ដែងនូវការវិនិយោគនិងឈរជាមួយប្រជាជនអ៊ុយក្រែនក្នុងគ្រាដ៏លំបាកនៃសង្គ្រាមដែលពោរពេញដោយវិនាសកម្មចូលចប់សូមជូនពរដល់ប្រជាជនអ៊ុយក្រែនហើយទទួលបានសន្តិភាពសន្តិសុខស្ថិរភាពការគាំទ្រពីចូលជួបគោលអង្គសន្តិសុខជួបបានជួបជិតក្នុងកិច្ចពិសារសកម្មរបស់នៅក្នុងសប្តាហ៍នេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញជាអធិបតីនៃកិច្ចប្រជុំក្រុមប្រឹក្សាសហគ្រាសកម្ពុជាបារាំងនៅរសៀលថ្ងៃទី13ធ្នូម៉ោងនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីបើកកិច្ចប្រជុំក្រុមប្រឹក្សាសហគ្រាសកម្ពុជាបារាំងដែលរៀបចំឡើងនៅទីស្នាក់ការធំរបស់សហព័ន្ធសហគ្រាសបារាំង
កិច្ចប្រជុំជាមួយនឹងក្រុមប្រឹក្សាសហគ្រាសកម្ពុជាបារាំងនេះមានការអញ្ជើញចូលរួមពីបណ្ដាក្រុមហ៊ុនប្រមាណ30មកពីវិស័យចម្រុះរួមមានហេដ្ឋារចនាសម្ព័ន្ធធនាគារក្រុមហ៊ុនទីប្រឹក្សាក្រុមហ៊ុនវិស្វកម្មនិងក្រុមហ៊ុនជំនាញខាងធារាសាស្ត្រជាដើមនៅក្នុងសន្ទរកថារបស់លោក François Cobin ប្រធានក្រុមប្រឹក្សាសហគ្រាសបារាំងកម្ពុជាតំណាងពិសេសរបស់រដ្ឋមន្ត្រីការបរទេសបារាំងសម្រាប់ទំនាក់ទំនងសេដ្ឋកិច្ចជាមួយនឹងប្រទេសសមាជិកអាស៊ានបានគូបញ្ជាក់អំពីសភាពការជាក់ស្ដែងនៃទំនាក់ទំនងរវាងសហគ្រាសបារាំងជាមួយនឹងបណ្ដាប្រទេសអាស៊ានក្នុងនោះរួមមានព្រះរាជាណាចក្រកម្ពុជាដែលសហគ្រាសបារាំងមានការយកចិត្តទុកដាក់ខ្ពស់បំផុតនៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញជួបពិភាក្សាការងារជាមួយនឹងលោកនីកូណូប្រីតប្រធានក្រុមហ៊ុនផ្នែកប្រលានយន្តហោះ Vinci របស់សាធារណរដ្ឋបារាំងនិងជាសម្បទានិកនៃប្រលានយន្តហោះអន្តរជាតិទាំង3នៅរាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងជំនួបពិភាក្សាគ្នានោះសម្ដេចតេជោហ៊ុនសែននិងលោកនីកូណូប្រីតបានធ្វើការពិភាក្សាយ៉ាងយកចិត្តទុកដាក់ទៅលើប្រលានយន្តហោះខេត្តសៀមរាបនិងប្រលានយន្តហោះរាជធានីភ្នំពេញនៅពេលដែលប្រលានយន្តហោះថ្មីនៅក្នុងស្រុកជីក្រែតខេត្តសៀមរាបនិងប្រលានយន្តហោះថ្មីនៅកណ្ដាលស្ទឹងខេត្តកណ្ដាលកំពុងដំណើរការសាងសង់និងធ្វើការពិភាក្សាជាមួយនឹងក្រុមហ៊ុនថ្មីអំពីកិច្ចសហប្រតិបត្តិការនៅថ្ងៃអនាគតនៅពេលដែលប្រលានយន្តហោះថ្មីធ្វើហើយនឹងអាចដំណើរការភ្លាមភ្លាមផងដែរនៅក្នុងសប្តាហ៍នេះសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញទទួលទានអាហារពេលល្ងាចការងារជាមួយនឹងឯកឧត្តមអេម៉ាណែលម៉ាក្រុនប្រធាននាយកដ្ឋានានៃសាធារណរដ្ឋបារាំងនៅល្ងាចថ្ងៃទី13ធ្នូម៉ោងនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងឯកឧត្តមអេម៉ាណែលម៉ាក្រុនប្រធាននាយកដ្ឋាននៃសាធារណរដ្ឋបារាំងបានរៀបចំពិធីទទួលទានអាហារការងារដ៏ខ្ពង់ខ្ពស់បំផុតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពិធីទទួលទានអាហារពេលល្ងាចដែលរៀបចំឡើងនៅវិមានអេលីសេក្នុងទីក្រុងប៉ារីសសាធារណរដ្ឋបារាំងសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានធ្វើគារវកិច្ចថ្នាក់ខ្ពស់បំផុតពីឯកឧត្តមអេម៉ាណែអែលម៉ាក្រុនប្រធាននាយកដ្ឋាននៃសាធារណរដ្ឋបារាំងនៅក្នុងបណ្ដាញសង្គមផ្លូវការរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះជាផ្លូវការថាដៃគូសន្តានាស្និទ្ធស្នាលស្មោះត្រង់និងជឿទុកចិត្តគ្នាដើម្បីពង្រឹងមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋបារាំងសូមអរគុណអេម៉ាណែអែលដែលបានផ្ដល់នូវការស្រឡាញ់រាប់អាននៅក្នុងសប្តាហ៍នេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមនាយករដ្ឋមន្ត្រីឡាវអញ្ជើញពិសារអាហារពេលព្រឹកការងារជាមួយនឹងឯកឧត្តមផាន់មីងជីងនាយករដ្ឋមន្ត្រីវៀតណាមនៅក្នុងឱកាសការបំពេញទស្សនកិច្ចការងារនៃការអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជារំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបនៅក្នុងទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកនាព្រឹកថ្ងៃទី14ខែធ្នូសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមជាប្រធានអាស៊ាននៅក្នុងឆ្នាំ2022ឯកឧត្តមផុនខាំវិភាវ័ននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានអញ្ជើញចូលរួមនៅក្នុងពិធីទទួលទានអាហារពេលព្រឹកការងារដែលរៀបចំឡើងដោយឯកឧត្តមផាន់មីងជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាម
នៅក្នុងជំនួបអាហារពេលព្រឹកនេះប្រមុខរដ្ឋាភិបាលនៃប្រទេសទាំង3ក៏បានបញ្ញារួមគ្នាថានឹងខិតខំដោះស្រាយរាល់នៅបញ្ហាដែលនៅសេសសល់មិនទាន់សេសសល់សម្រាប់ប្រទេសទាំង3ឲ្យបានឆាប់រហ័សតាមលទ្ធភាពដែលអាចធ្វើបានដើម្បីជំរុញសាមគ្គីភាពលើកម្ពស់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំង3កម្ពុជាឡាវវៀតណាមឲ្យកាន់តែរឹងមាំខ្លាំងក្លាថែមទៀតនៅក្នុងគោលបំណងបំរើឲ្យឧត្តមប្រយោជន៍របស់ប្រទេសនិងប្រជាជននៃប្រទេសទាំង3នៅក្នុងឱកាសនោះប្រមុខដឹកនាំទាំង3ក៏បានពិភាក្សាគ្នាផងដែរទៅលើការរិះរោចមជ្ឈបាយនិងការគៀកគប្រភពធនធានពីដៃគូអភិវឌ្ឍសំដៅយ៉ាងណាអភិវឌ្ឍតំបន់ត្រីកោនដែលមានការអភិវឌ្ឍតិចជាងគេឲ្យកាន់តែមានការអភិវឌ្ឍរីចម្រើនខ្ពង់ខ្ពស់ឡើងថែមទៀតនៅក្នុងសប្តាហ៍នេះបណ្ដាមេដឹកនាំនៃបណ្ដាប្រទេសអាស៊ាននិងសហភាពអឺរ៉ុបបានជួបប្រជុំគ្នានៅក្នុងឱកាសអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាបណ្ដាមេដឹកនាំអាស៊ានដទៃទៀតត្រូវបានទទួលស្វាគមន៍ពីឯកឧត្តមលោកជំទាវប្រធានគណៈកម្មការអឺរ៉ុបមុនពិធីបើកកិច្ចប្រជុំរំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបបន្ទាប់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនាមជាប្រធានអាស៊ានបដូវវេននៅក្នុងឆ្នាំ2022បានបង្ហាញអំពីចំណាប់អារម្មណ៍រួចមកបណ្ដាមេដឹកនាំអាស៊ានសហភាពអឺរ៉ុបបានអញ្ជើញថតរូបអនុស្សាវរីយ៍ដើម្បីជាកិច្ចនៃការអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបឆ្នាំ2022ប្រកបដោយបរិយាកាសស្និទ្ធស្នាលនិងរីករាយដើម្បីជាឧត្តមប្រយោជន៍នៃតំបន់ទាំងពីរអាស៊ានសហភាពអឺរ៉ុបនៅក្នុងសប្តាហ៍នេះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញធ្វើជំនួបទ្វេភាគីជាមួយនឹងលោកជំទាវសាណាម៉ារីនាយករដ្ឋមន្ត្រីហ្វាំងឡង់នាល្ងាចថ្ងៃទី14ខែធ្នូឆ្នាំ2022នៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកដោយនៅក្នុងជំនួបនោះលោកជំទាវសាណាម៉ារីនាយករដ្ឋមន្ត្រីហ្វាំងឡង់មានប្រសាសន៍សម្ដែងនៃការអបអរសាទរជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលធ្វើជាប្រធានអាស៊ាននៅក្នុងឆ្នាំ2022ទទួលបានជោគជ័យយ៉ាងត្រចះត្រចង់សម្ដេចតេជោបានអរគុណជូនចំពោះលោកជំទាវនាយករដ្ឋមន្ត្រីដែលបានគាំទ្រកម្ពុជានៅក្នុងនាមជាប្រធានអាស៊ានសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បន្តថានៅក្នុងឆ្នាំ2022គឺជាឆ្នាំដែលប្រឈមច្រើនដោយជាការទទួលថ្មក្តៅយ៉ាងដូចនេះដែរសម្ដេចតេជោនិងលោកជំទាវនាយករដ្ឋមន្ត្រីបានពិភាក្សាយ៉ាងយកចិត្តទុកដាក់ទៅលើទំនាក់ទំនងទ្វេភាគីដោយក្នុងនោះភាគីទាំងពីរបានឯកភាពគ្នានៅក្នុងការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីជាពិសេសនៅក្នុងការជំរុញពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យកាន់តែមានទំហំច្រើនឡើងជាងពេលបច្ចុប្បន្នឆ្លៀតក្នុងឱកាសនោះដែរសម្ដេចតេជោបានជម្រាបជូនលោកជំទាវនាយករដ្ឋមន្ត្រីពីអ្វីដែលកម្ពុជាជួយដល់ប្រទេសអ៊ុយក្រែនដោយក្នុងនោះកម្ពុជាជួយបណ្ដោះបណ្ដាលដល់ការដោះមីនដល់ភាគីអ៊ុយក្រែនហើយកម្ពុជាបានស្វាគមន៍អ្នកបណ្ដោះបណ្ដាលអ៊ុយក្រែននៅក្នុងប្រទេសកម្ពុជាផងដែរសម្ដេចតេជោនិងលោកជំទាវក៏បានពិភាក្សាគ្នាអំពីការផ្លាស់ប្ដូរទស្សនៈស្ដីអំពីបញ្ហាតំបន់អន្តរជាតិដែលមានការយកចិត្តទុកដាក់ខ្ពស់ដូចគ្នាផងដែរប
បន្ទាប់មកសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមអូឡាន់ស្គូលអធិការថបដីអាឡឺម៉ង់ដើម្បីធ្វើការពិភាក្សាអំពីបញ្ហាតាក់ទងទៅនឹងកិច្ចសហប្រតិបត្តិការទ្វេភាគីពហុភាគីបញ្ហាតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នាសម្ដេចតេជោនិងឯកឧត្តមអធិការថបដីអាឡឺម៉ង់បានវាតម្លៃខ្ពស់ចំពោះទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាអាឡឺម៉ង់ហើយមានដឹកនាំទាំងពីរបានបដិញ្ញារួមគ្នាក្នុងការពង្រីកទំនាក់ទំនងលើគ្រប់វិស័យនៃប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនទ្វេឡើងថែមទៀតបន្ទាប់ពីបានបញ្ចប់ដោយជោគជ័យនៅក្នុងការអញ្ជើញបំពេញទស្សនកិច្ចនៅក្នុងទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនិងអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំរំលឹកខួបអនុស្សាវរីយ៍លើកទី45នៃទំនាក់ទំនងអាស៊ានសហភាពអឺរ៉ុបប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកនៅព្រឹកថ្ងៃទី15ខែធ្នូម៉ោងនៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានអញ្ជើញធ្វើដំណើរចាកចេញពីទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកនៅក្នុងដំណើរនិវត្តន៍ឆ្ពោះមកកាន់រាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជូនដំណើរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅអាកាសយានដ្ឋានប្រ៊ុយសែលរួមមានវត្តមានឯកឧត្តមលោកជំទាវជាអិសរាជជនជាន់ខ្ពស់ពិធីការសហភាពអឺរ៉ុបនិងអិសរាជជនជាន់ខ្ពស់ការទូតរបស់ព្រះរាជាណាចក្រកម្ពុជាជាច្រើនរូបផងដែរលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពសរុបព្រឹត្តិការណ៍ព័ត៌មានជារបស់ថ្នាក់ដឹកនាំកម្ពុជាដែលកើតមានក្នុងសប្តាហ៍នេះចាប់តែប៉ុណ្ណេះ